រដ្ឋាភិបាលបានចេញនៅសារាចរណែនាំមួយដើម្បីជាវិធានការទប់ស្កាត់ការនាំចូលជ្រូកសាច់ជ្រូកនិងផលិតផលមានដើមកំណើតពីសត្វជ្រូកបាទគឺគ្រប់ប្រភេទដោយខុសច្បាប់នោះបាទវិធានការនេះគឺមាន6ចំណុចបាទហើយចរាចរនេះចុះសារាចរលេខ07បាទចុះថ្ងៃទី31កក្កដាឆ្នាំ2019ម្សិលមិញនេះចុះហត្ថលេខាដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងសារាចរនេះមានខ្លឹមសារថាបច្ចុប្បន្ននេះជំងឺប៉េះជ្រូកអាហ្វ្រិកបាទកំពាននិងកំពុងឆ្លងរាលដាលយ៉ាងឆាប់រហ័សពីបណ្ដាប្រទេសជិតខាងនិងបានបន្តឆ្លងរាតត្បាតមកដល់ខេត្តរតនគិរីត្បូងឃ្មុំស្វាយរៀងតាកែវនិងខេត្តកណ្ដាលនៃព្រះរាជាណាចក្រកម្ពុជាជំងឺប៉េះជ្រូកអាហ្វ្រិកនេះមិនឆ្លងនិងបង្កផលប៉ះពាល់ដល់សុខភាពមនុស្សទេក៏ប៉ុន្តែជំងឺនេះបណ្ដាលឲ្យជ្រូកឈឺនិងងាប់មានអត្រាខ្ពស់រហូតដល់ទៅ 100% ដែលបង្កការខាតបង់យ៉ាងធ្ងន់ធ្ងរដល់អ្នកចិញ្ចឹមជ្រូកស្ថិតនៅក្នុងសភាពការចំពោះមុខនេះនឹងអនុលោមតាមបញ្ញត្តិនៃច្បាប់ស្ដីអំពីការស្ដីអំពីសុខភាពសត្វនិងផលិតកម្មសត្វនិងបទបញ្ញត្តិច្បាប់ជាធរមាននានានៃព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលសម្រេចដាក់ចេញនៅវិធានការចាំបាច់ជាបន្ទាន់ដូចតទៅ1ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវចាត់វិធានការចាំបាច់និងបន្ទាន់ដើម្បីបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលជាទ្រង់ទ្រាយធំនៃជំងឺប៉េះជ្រូកអាហ្វ្រិកដោយធ្វើការតាមដានស្រាវជ្រាវបានម៉ត់ចត់និងជាប្រចាំលើសុខភាពសត្វជ្រូកនៅទូទាំងប្រទេសនិងអនុវត្តវិធានជីវៈសុវត្ថិភាពវិធានការអនាម័យនិងចិញ្ចឹមនឹងនៅកន្លែងចិញ្ចឹមសត្វបាទពង្រឹងការត្រួតពិនិត្យអនាម័យសត្វនិងផលិតផលមានដើមកំណើតអំពីសត្វព្រមទាំងធ្វើការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យយល់ដឹងអំពីជំងឺប៉េះជ្រូកអាហ្វ្រិកនិងវិធានការការពារ2ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវបង្កើនការយកចិត្តទុកដាក់ត្រួតពិនិត្យសត្វកិដ្ឋានអនាម័យសាច់និងធ្វើចតាលេសៈខាត់ទុកឬបំផ្លាញចោលនៅជ្រូកសាច់ជ្រូកផលិតផលដែលមានដើមកំណើតពីសត្វជ្រូកគ្រប់ប្រភេទដែលលួចនាំចូលដោយខុសច្បាប់ទៅតាមវិធានការបសុព្យាបាលនិងបទដ្ឋានបច្ចេកទេសការនាំចូលពូជជ្រូកពូជបាទជ្រូកយកសាច់សាច់ជ្រូកនិងផលិតផលដែលមានដើមកំណើតពីសត្វជ្រូកគ្រប់ប្រភេទបាទសម្រាប់បំពេញតម្រូវការនៃការចិញ្ចឹមក្នុងស្រុកនិងបម្រើសេចក្តីត្រូវការម្ហូបអាហារនិងសម្រាប់ពិសោធន៍ស្រាវជ្រាវជាដាច់និងសម្រាប់ពិសោធន៍ស្រាវជ្រាវដែលខាតត្រូវមានការត្រួតពិនិត្យអនាម័យនិងសុខភាពសត្វតាមបទដ្ឋានចក្រទេសនិងត្រូវមានលិខិតអនុញ្ញាតពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួង4ក្រសួងមហាផ្ទៃត្រូវដាក់បទបញ្ជាដល់អភិបាលនៃគណៈអភិបាលខេត្តតាមបណ្ដាព្រំដែនឲ្យចាត់វិធានការបើកម៉ាត់និងជាបន្ទាន់ក្នុងការទប់ស្កាត់ការលួចនាំចូលជ្រូកសាច់ជ្រូកនិងផលិតផលមានដើមកំណើតពីសត្វជ្រូកគ្រប់ប្រភេទដែលខុសច្បាប់និងគ្មានការអនុញ្ញាតគ្រប់រូបភាពនិងតាមគ្រប់មាត់ច្រកទាំងអស់បាទចំណុចទី5គឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវដាក់ចេញបទបញ្ជាដល់មន្ត្រីមានសមត្ថកិច្ចចូលជើងតាមព្រំដែនឲ្យមានវិធានការទប់ស្កាត់យ៉ាងម៉ឺងម៉ាត់និងជាប់ជានឹងជាបន្ទាន់នៅការនាំចូលជ្រូកសាច់ជ្រូកនិងផលិតផលមានដើមកំណើតពីសត្វជ្រូកគ្រប់ប្រភេទ
ដែលខុសច្បាប់និងគ្មានការអនុញ្ញាតចំណុចទី6គឺក្រសួងស្ថាប័នពាក់ព័ន្ធអគ្គស្នងការនគរបាលជាតិក៏រៀបវ៉ាត់លើផ្ទៃផ្ទះនិងសាលារដ្ឋនីខេតត្រូវផ្ដល់កិច្ចសហការដល់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យបំពេញកិច្ចការនេះទទួលបានជោគជ័យបាទជោគជ័យចា៎ទោះបីជាបញ្ហាជំងឺពេទ្យជ្រូកអាហ្វ្រិកហ្នឹងយើងឃើញថាបានស្ងប់ស្ងៀមទៅហើយក្តីក៏ប៉ុន្តែវិធានការត្រូវតែមានជាបន្តទៀតព្រោះអីវិធានការនេះគឺសម្រាប់ពេលក្រោយទៀតបាទដោយមានឆ្លងរីករាលដាលខ្លាំងអញ្ចឹងអញ្ចឹងហើយបានជាលើនេះរដ្ឋាភិបាលបានដាក់ចេញនៅចរាចរណ៍ណែនាំបែបនេះបាទ